Hello, សួស្តីអ្នកគ្នាជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំ DK ដែលនេះគឺសប្បាយចិត្តមែនទែនដោយយើងបានសង់នៅផ្ទះទូករបស់យើងហើយហើយអាចនិយាយបានថា complete 100% ប៉ុន្តែគ្រាន់តែយើងនៅស្ខ្វះនៅ accessory នៅខាងក្នុងផ្ទះយើងមកទិញទូកអាចនិយាយបានថាមាន accessory ហ្នឹងគេហៅ decor គឺយើងខ្វះគ្រឿង decor ខ្លះនៅក្នុងផ្ទះរបស់យើងដូចជាខ្វះស្ដង់ដើកហើយខ្វះនៅឈើសម្រាប់ដាក់ទូកតាំងហើយនឹងខ្សែពួរដោយខ្សែពួរឥឡូវគឺខ្ញុំបានឡើងទៅយកបាននេះនេះបើជើងដែលយើងអាចពាក់បានចាំអានេះចាំយើងទៅព្រមតកចាំយើងពាក់ក៏មានបញ្ហាដែរខ្សែពួរនេះហើយគឺអ្នកគ្នាប្រាប់ខ្ញុំទៀតថាយកកណាត់នេះអាចទៅក្រាស់ជាខ្សែពួរបានចាំមើលខ្ញុំសាកដាក់ចូលគ្នាសិនព្រោះឃើញមានអ្នកប្រាប់ដែរអីយ៉ាបានមែននេះចឹងល្អមែនតើដោយខ្សែពួរយើងអាចក្រាស់បានចឹងគឺវាអែមណាឃើញទេព្រោះថារាល់ដងគឺខ្សែពួរយើងក្រាស់បានអត់ចឹងមិនវាប្រវត្តអូអូខេដាក់បានហើយប៉ុន្តែនៅជាគៀងនេះទៀតនេះដោយវាត្រូវការនៅខ្សែពួរដែរចឹងខ្ញុំអាចដាក់ចូលបានអូកប់សេរីមើលជាគៀងចុះកែនេះជាមួយខ្ញុំសាកដាក់ខ្សែពួរចូលមើលសាអត់អែមតើឃើញទេហើយមីសិនថ្ងៃហ្នឹងដែលគោដៅខ្ញុំធំផុតគឺយើងនឹងទៅភ្នំតកទាំងអស់គ្នាដោយចង់ដឹងថានៅភ្នំតកហ្នឹងតើវាមានអីគេពិសេសនៅលើភ្នំហ្នឹងអាចនិយាយថាភ្នំអេវរេសក៏អាចថាបានដែរទៅភ្នំអេវរេសមើលហ្មងហើយតើវាមានសត្វព្រៃគេពិសេសពិសេសព្រោះថានៅក្នុងហ្គេមនេះយើងជួបសត្វមានតំបានសត្វតកួតសត្វទន្សាយហើយនៅមានក្តាន់នៅមានជ្រូកព្រៃហើយនៅមានសត្វមួយប្រភេទទៀតអត់ដឹងសត្វអីតើប្រហែលជានៅភ្នំតកហ្នឹងហើយចាំមើលយើងទៅទាំងអស់គ្នាហើយអាចជាមានខែវឬក៏មានពួកអាជនជាតិភាគតិចហ្នឹងមាននៅភ្នំតកហ្នឹងក៏ដឹងដែរតោះតែយើងទៅមើលចូលមករកព្រៀមនេះខ្ញុំគិតថាយើងស្បៀលនៅផ្ទះយើងហើយទៅដូចជាគ្រឿងនេះគាត់នៅខាងក្នុងនេះគឺខ្ញុំនឹងដាក់ចូលឲ្យអស់ដូចជាឈើអញ្ចឹងយើងយកចូលឲ្យអស់ដែរហើយមុននឹងទៅភ្នំតកហ្នឹងដែរខ្ញុំប្រហែលជាត្រូវបៀលនៅប៉មមួយទៀតគឺប៉មនៅកន្លែងនេះគឺខ្ញុំប្រហែលប៉មនឹងមួយឲ្យហើយដើម្បីយើងអាចនិយាយថាប្រហែលរៀបចំប្រព័ន្ធការពារផ្ទះយើងឲ្យស្រួលបួនមុននឹងយើងចេញទៅអូខេអានេះគឺខ្វះ5ឈើទៀតហើយអានេះគឺខ្វះឈើតូចដូចជា2ឈើទៀតយើទៅឲ្យវាបានប្រាប់ដាក់អីវ៉ាន់ចឹងមួយទៅស្រួលមានទូដាក់អីវ៉ាន់នៅក្នុងអាផ្ទះទូនឹងស្រួលយើងដាក់សាច់ដាក់អីបានខ្ញុំគិតថាដាក់សាច់បានអត់ដឹងថាបានអត់ទេប៉ុន្តែបើសិនជាបានគឺលយមែនតើបើសិនជាដាក់បានសាច់ក៏គួរតែដាក់បាននៅគ្រឿងសូដាឬក៏គ្រឿងកំប៉ុងគ្រឿងអីហ្នឹងប្រហែលជាអាចដាក់តាំងនៅលើទូតាំងហ្នឹងបានបើតាខ្ញុំគិតហើយឥឡូវនេះមេឃរៀងជប់ទៀតប្រហែលជាស្អែកចាំយើងចេញដំណើរនឹងពេលផឹកហ្មងចាំយើងចេញទៅព្រោះថាឥឡូវល្ងាចហើយទោះបីយើងចេញទៅឥឡូវក៏វាពិបាកក្នុងការទៅដែរចេះខ្ញុំគិតថាចាំពេលផឹកទៅអូខេនេះអាយ៉ាកប់សេរីហ្មងនេះតែមានកន្លែងគេងឯងធ្វើទៅចុះនេះខ្ញុំគាត់ថាគេងលើនេះវាអត់សូវស្រួលខ្លួនឃើញទេពិបាកគេមែនតើដោយសារវាឈឺយើងគេងដល់ងើបឡើងដល់ឈឺខ្នងហ្មងអាចជួមខ្នងទេមិនដឹងផងបើសិនជាគេងលើឈឺនេះដរិចហ្មងប្រហែលជាមិនអីបើតែគេលើឈឺនេះដរិចប្រហែលជាអាចទឹកចូលអាចទឹកសើមខ្នងអាចទឹកអីចូលលក្ខណៈឈឺវិញបើរយអញ្ចឹងយើងយកឈឺថែមកទៀតមកដើម្បីបើហើយនៅតែបើយើងប៉ុន្តែឃើញអ្នកនេះសំណពោឲ្យសង់ទ្វារថែមមួយទៀតហើយនេះខ្ញុំគិតថាដូចជាមិនចាំបាច់ទេយើងដូចជាទ្វារតែមួយនេះគឺគ្រប់គ្រាន់ហើយយើងសង់ទ្វារច្រើនពេកខ្ញុំខ្លាចតែអាទ្វារចូលទៅពួកហ្នឹងមកអូឃើញភ្លើងស្នាមភ្លើងវានៅខាងក្រៅប៉ុន្តែផ្ទះយើងដូចជាដាច់ភ្លើងអស់ទៀតគប់ភ្លើងខាងក្រៅគឺបានខ្ទេចបាត់ហើយអាខាងក្នុងនេះដូចជាបាត់ទៀតព្រោះខាងក្នុងនេះបាត់យូរហើយប៉ុន្តែខាងក្រៅនេះដូចជាតំលំបាត់ដែរប្រហែលជាវាវាយខ្ទេចខ្ញុំមកបានចាប់អារម្មណ៍ហ៎អញ្ចឹងប្រហែលជាខ្ញុំត្រូវសង់គប់ភ្លើងមួយទៀតប៉ុន្តែខាងក្នុងនេះខ្ញុំដុតមួយសិនអូខេនេះអញ្ចឹងប្រហែលជាខ្ញុំត្រូវសង់គប់ភ្លើងនៅក្នុងផ្ទះនេះថែមមួយទៀតល្ងាត់មែនតើនិយាយទៅមើលវាអត់ឃើញទេអញ្ចឹងឈើយ៉ាងខ្វះតែមួយនឹងទៀតគឺគ្រប់ហើយយកទៅដាក់សិននេះបានវាពងវាយលបងផ្ទះរបស់យើងហ្នឹងហើយចំមានអារម្មណ៍ដូចវាអូដល់ចូលកាន់ Holy shit
អូអូខេយ៉ាងដាក់លើនេះអូយើងអាចដាក់អីគេបាននេះដូចជាឆ្នាំសកូវអញ្ចឹងលើនេះយើងអាចដាក់ឆ្នាំសកូវបានលើនេះអាចនិយាយថាឆ្នាំពេទ្យឆ្នាំបីអូអញ្ចឹងក្លៀតនេះវិញគឺវាអាចដើរចូលកោជប់ជប់ជប់មើលសិនដូចជាឃើញវាដើរចូលអូដើរចូលកើតប្រព័ន្ធការពារយើងអត់ទាន់ចិត្តឡើយនេះនេះមនេះមែនមីងោលមីដោះសក់អ៊ីសែតអូ holy shit អូយើងអត់មកអមយើងអស់លីងចំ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 ចេះកិច្ចទៀតចំនេះសាហាវចំ5 6ទៀតទៅច្រាច់អត់អត់ទៀតបួអត់ទៀតចំទៅហូមនេះតាន់មែនបាញ់ទៅវាឡើង6ព្រួយមកងាប់វ៉ាវសាហាវមែនតើអីយ៉ាជាប់សាច់ទឹកគួតមួយទៀតចំហាវយកសិនអូចឹងឈាមយើងតិចមែនតើហើយយើងត្រូវការមាត់ទេព្រោះថាមាត់មុនគឺបានខូចអស់ហើយដល់ខ្ញុំលេងមុននឹងតិចហ្នឹងគឺបានត្រូវពួកអាសត្វជនអ៊ីពួកអាជនជាតិនឹងវាធ្វើស៊ីតាមផ្លូវអស់មាត់ហើយចឹងកន្លែងនេះតើខ្ញុំដាក់ដបងការពារថែមទៀតព្រោះថាបិទជាប់ឯប៉ុណ្ណឹងគឺតែវានៅតែចូលកោចចឹងតើយើងបិទចូលដល់ឲ្យទឹកជ្រៅហ្មងនេះចឹងធានអាហារមែនតើខ្ញុំអាចផឹកទឹកនេះមួយអូស្នេកយើងមានច្រើននេះចឹងអមរនេះខ្ញុំគិតថាយើងក្រាស់មួយទៅដើម្បីដាក់ជាមួយនឹងស្រុកឈើនេះចេញអមរស្រុកឈើអូខេកំសរីហ្មងនេះចឹងយើងពាក់អមរនេះពីទៅហើយខ្ញុំដកសត្វទុនសាយយកអីនេះហាស្ងួតអីសត្វលីសាតអូឡើងឈាមវិញពេញហ្នឹងចឹងខ្ញុំដាក់ហាចូលថែមទៀតតមែនតើអឺមើលសិនអាចគេងបាននៅមកសម័យនេះអូតាំងគេងបានទេតិចទៀតបើយើងអាចគេងបានអីយ៉ាតើគួតជាប់នៅក្នុងឈើជប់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 ហោផ្លូវបានប្រឡោះបាញ់សិនច្រាច់ជាប់នៅក្នុងចដាអេអូឡៃប្រឡោះជាប់ទៅនេះគប់ចោលហ្មងអូខេប៉ុន្តែនៅស្នូកដាក់នេះទៀតប្រហែលជាខ្ញុំត្រូវទៅមាត់សមុទ្រស្នូកដាក់នេះប៉ុន្តែយើងទៅមិនខ្ចប់អីហ្នឹងយើងពិបាកទៅមែនទែននេះលឹងអត់ឆឹងហ្មងយើងទៅឥឡូវក៏ទៅអត់កើតដែរខ្ញុំគិតថាយើងមើលសិនយើងអាចសង់ទាំងយប់ទាំងទៅកុំឲ្យខាតពេលវេលាគឺខ្ញុំនឹងសង់ប៉មថែមមួយទៀតទៅហើយព្រោះថាឲ្យមានប៉ម2ហើយចំពោះ10ឡាញនេះប្រហែលជាចាំផាត់ក្រោយចាំមើលយើងរកវិធីសង់ដែរព្រោះឥឡូវខ្ញុំអត់ទាន់ឃើញវិធីសង់ទេប៉ុន្តែខ្ញុំគិតថាសង់កើតមិនសង់អត់កើតទេគ្រាន់តែចាំយើងមកពីភ្នំតកកវិញសិនព្រោះថាថ្ងៃនេះគឺសំខាន់គឺយើងទៅភ្នំតកកចង់ដឹងថានៅហ្នឹងមានអីគេពិសេសរបស់ពិសេសគេខ្លះនៅហ្នឹងនេះគឺប៉មរបស់យើងហើយចឹងខ្ញុំដាក់ឡៃនេះមួយទៀតដូចជាវា connect អាចជាប់ទេបើតាខ្ញុំគិតអានេះយើងមិនធ្វើខ្ពស់ទេដល់ដល់ប៉ុណ្្នេះទៅបាននេះឃើញហ្នឹងមកល្មមទៅនេះត្រូវការឈើមកណែ7 10ឯង7 10ដូចជាតិចទេអត់ច្រើនទេអូលងាត់មែនតើនេះខ្ញុំកាត់លិកេះមួយមើលមួយហ្មងតើដូចជាដាក់ឈប់យើងមើលសិនតើអាចដាក់ឈើពីខាងក្រៅចូលកើរត់អីយ៉ាដាក់ចូលកើតើនេះអញ្ចឹងស្រួលមែនតើលឿនតើដាក់ចូលខាងក្រៅបានគឺស្រួលហើយលឿនមែនតើមកផ្លែតគឺហើយអីអីយ៉ានេះព្រោះតើឈើខ្ញុំយកទុកបានរៀងច្រើនហើយនេះបូតជា4 5ដូចជាចិត្តពេញហើយឈើខ្វះតែ6ឈើទៀតទេអូខេអីយ៉ាឃើញពេលដែលយើងអាចដាក់ពីខាងក្រៅបានចូលចឹងលឿននេះបើសិនជាឲ្យដើរចូលយើងយូរបន្តិចអញ្ចឹងអានេះយើងហើយមួយខ្ញុំធ្វើអានេះគឺអត់ខ្ពស់ហ្មងនេះមកល្មមប៉ុន្តែយើងត្រូវភ្ជាប់កម្មចនាអីភ្ជាប់ស្ពានយោលមកតាំងជាមួយនឹង
ប៉មខាងនេះទៀតនេះឃើញហ៎នេះយើងត្រូវជាប់ស្ពានយកជាមួយនឹងប៉មខ្ពស់នេះទៀតចំនឹងអានេះប្រហែលជាតតទៅធ្វើអូ custom stair ត្រូវមុនហ្នឹងដូចជាខ្ញុំដាក់ឯគេទេអាជាប់ស្ពានហ្នឹងនេះ bridge នេះនេះខ្ញុំដាក់ bridge ចឹងខ្ញុំត្រូវត bridge ហ្នឹងជាប់ជាមួយនឹង bridge ខាងនេះជប់វាមាន2ផ្លូវចេះខ្ញុំគិតថាតជាប់ខាងនេះមកអីយ៉ាអ៊ូទៅកម្ម21ជ្រើច្រើនដែរនេះច្រើនគាត់បើច្រើនគាត់បើតិចទេ21ជ្រើគឺច្រើនប៉ុន្តែចាំមើលចឹងអាចដាក់ហើយអត់អ៊ូអូខេអាចដាក់បានតែនេះដាក់ពីពីនេះចូលទៅក៏បានដែរល្អមែនតើនេះយើងអាចហក់ដាក់ពីហ្នឹងទៅបងស្រួលឃើញហ្គេមចេះធ្វើឲ្យចឹងស្រួលក្នុងការយើងសាំងដែរតាពេលខ្លះវាឲ្យចូលបើសិនជាវាឲ្យចូលដល់ចិត្តហ្មងមិនយើងឲ្យយើងដាក់បានគឺចាប់ហើយនេះពូថានៅក្នុងហ្គេមនេះវាមានឡានស្ទូឈើឡានស្ទូអីមកបណាបើសិនជាវាតតចូលចិត្តដាក់អីបានតយើងមានឡានស្ទូឈើអីអូបានឡើងដាក់កើតច្រើននេះទៅកើតឈើគាត់បានដែរអូខេខ្វះតែ11ឈើទៀតទេ11ឈើយើងទៅតែមួយជើងបានណានេះទៅមួយជើងគ្រប់ហ្មងឈើទៅយកឈើប្រហែលជាទៅកាត់ដល់យប់ហ្នឹងហ្មងបើលំឡើចាំយើងចេញទៅហ្មងអញ្ចឹងមុននឹងយើងទៅយើងប្រហើយបច្ចេកយើងអស់ហើយចាំយើងទៅអូខេនេះសល់ឈើមកដើមទៀតចិត្តហើយនេះសល់តែ8ឈើទៀតតោះតោះតោះយ៉ាព្រោះយើងនៅណានេះទៅយកឈើឲ្យហើយមកតាំងចឹងខ្ញុំគិតថាទៅកាត់ដល់យប់ហ្មងប្រហែលជាវាมันជាបញ្ហាទេមើលទៅបើថាឥឡូវរបស់ការពារខ្លួនយើងច្រើនណាស់មានទាំងសាមរ៉ៃហើយអូមិនតែឈាមយើងតិចមែនតើនេះអត់អីទេខ្ញុំមានថ្នាំការពារបើសិនជាឈាមនឹងធ្លាក់ខ្លាំងមែនតើចាំយើងឲ្យផឹកថ្នាំអូ holy shit បាក់ទៅអើយទៀងអាចចាប់ប្រមូលដាក់ចូលបានហើយទេមិនតែដូចជាលឺសលេងពួកហ្នឹងនៅចិត្តវិញនេះអត់ឃើញវាទេប៉ុន្តែមានអារម្មណ៍ណាអឺសង្ឃឹមថាអីចោះស្ថានភាពទៅរលូនចោះយើងកាប់មួយទឹកអ៊ូអានេះទៅហើយទៅហើយទៅទៅហើយជុកខ្ញុំអូចាញ់វិញទៅទៅឈើហើយ holy shit អ៊ុយ fuck អ៊ុភ័យអាផ្លោកអ៊ុយមិញភ្ញាក់ជុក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 ពួននេះអរិមើលឃើញស្មៅវាតិចតិចក៏បាញ់ត្រូវដែរអីទេមកតែមួយហ្នឹងឯងមានអារម្មណ៍ដូចជាតែមួយហ្នឹងឯងព្រោះមិញលឺសលេងវាដាតែមួយហ្នឹងឯងនិយាយទៅលេងហ្គេមនេះអាចនិយាយបានថាគ្រាន់តែវាកម្រើកជើងឲ្យតែនៅចិត្តយើងតិចក៏ដាក់ក៏ស្រាប់លឺតែពេលហ្គេមនេះវាផ្ដោតសំខាន់លឺសោនព្រោះថាតែយើងអត់ចេះស្ដាប់សោនទេគឺអាចពួកអាហ្នឹងមកធ្វើស៊ីបានចឹងមិនថាការស្ដាប់សោនគឺសំខាន់មែនទេដូចយើងនៅខាងក្រៅហ្នឹងពេលខ្លះយើងមើលអីអត់ឃើញទេមិនតែយើងអាចស្ដាប់សម្រាប់ជើងថាគេមកពីណាពីណីអីចឹងគេមិនថាសោនគឺសំខាន់មែនទេហ្មងនេះបាក់ទៅមួយទៀតហើយចឹងខ្ញុំគិតថាមកដើមនេះគឺគ្រប់ហ្នឹងយើងមិនបាច់យកថែមទៀតទេយើងអាចដូចជាព្រោះថាឈើយើងទាំងអស់គឺជា8ដើមឯនេះចឹងមកដើមនេះគ្រប់ហ្មងតោះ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 គ្រប់ហើយគ្រប់ហើយចេញដំណើរយើងបញ្ញាឃើញភ្លើងភ្លើងភ្លើងឃើញពួកវាមកទៀតហើយសង្ស័យនោះឃើញពលឺភ្លើងមែនអពពួនមកពួនហ្នឹងពេលខ្លះវាដើរមេធំធំរបស់វាអាចនិយាយថាមេក្រុមវាគឺមានកាន់ពូភ្លើងឆេះភ្លើងនៅលើដៃទៀតដបងភ្លើងឲ្យបានឬក៏ពូភ្លើងលើក្បាល
ចឹងមិនថាយើងត្រូវប្រយ័ត្នដែរហើយនឹងភ្នំតកហ្នឹងហេសុយអាចមានពួកអាហ្នឹងវានៅតំបន់ភ្នំតកហ្នឹងទៅហេសុយវាមានអាយការពារទីត្រជាក់វាយវាអាហ្នឹងមិនដឹងព្រោះថាឥឡូវយើងមានអាយការពារទីត្រជាក់ទេដោយសារយើងអត់មានរបស់ក្រាស់គ្រប់ដូចវាត្រូវការសັດច្រើនពេកវាត្រូវការនៅស្បែកសັດច្រើនពេកដល់យើងអត់មានគ្រប់តាតអីទេចាំមើលយើងទៅតំបន់ភ្នំហ្នឹងមើលសង្ឃឹមថាមានសັດថ្មីថ្មីច្រើនចុះអូនក្រោយនេះហក់ចូលបានក្លេចទេមិនសាស្អីក្លេចទេវាហក់ចូលកើតអូលងឹតមែនតើនិយាយទៅដល់ទៅទៀះអត់ភ្លើងអត់អីចឹងទៅងឹតខ្លាំងមែនតានេះខ្វះ4ទៀតអាយ៉ាលើកមកប៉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 មួយទៀតអីអត់ចូលចឹងនេះអូខេខ្វះ2ទៀតហេតេខេអូខេអាយ៉ាកុំភ្លេចនេះកប់ស្រីកប់ស្រីហ្មងណាចឹងប៉មយើងបានកំភ្លីតហើយប៉ុន្តែផ្ទះយើងងាត់ឆឹងហ្មងមានភ្លើងមានអីទេខ្ញុំកាសភ្លើងសិនខ្ញុំគាត់ថាយើងដូចជាមិនចាំញ៉ាំអីទេយើងចូលគេងហ្មងទៅឬក៏យើងញ៉ាំអីមួយក៏ល្អដែរព្រោះថាអាហារយើងច្រើនចង់ងាប់យើងអាចញ៉ាំនេះមួយទៅដើម្បីឡើងឈាមព្រោះថាយើងត្រូវការឈាមដែរសំខាន់ណាឈាមយើងធ្លាក់ទៀតមែនតើនេះយើងអាចចូលគេងបានហើយអូខេចាំមើលព្រលឹមឡើងងើបមកវិញសិនអីយ៉ា Good morning Good morning នេះថ្ងៃថ្មីយើងផឹកកូកាមួយដើម្បីបើកម្លាំងផឹក2ហ្មងហើយញ៉ាំ snake មួយព្រលឹមឡើងអូកំឡុងពេញបឹបហ្មងហើយអញ្ចឹងសាច់នេះខ្ញុំគិតថាយកមកតាមខ្លួនដូចជាយកលែងបានហើយឬក៏យកខ្ញុំគិតថាយើងយក4ទៅខ្ញុំគិតថាទៅសងព្រេងនៅភ្នំតកហ្នឹង4សត្វហ្នឹងគឺគ្រប់គ្រាន់ល្មមហើយហើយយើងមុនទៅយើងសេវមួយសិនសំខាន់បំផុតអញ្ចឹងមិនថាយើង survival ឥឡូវគឺបាន9 10ថ្ងៃហ្នឹងថ្ងៃទី19ហើយយើងបានរស់នៅតំបន់កោះនេះអូមើលអីយ៉ាស្អាតតែប៉ុន្តែថ្ងៃនេះដូចជាអត់ត្រូវឈប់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 ឬក៏យើងត្រូវធ្វើកម្មចារឡើងមកកឹកទៀតកន្លែងនេះមានអារម្មណ៍ដូចទៀបជាងឈប់ខ្ញុំឡើងមើលសិនអត់ដឹងថាវាទៅអីនេះអូអូខេអូខេថ្ងៃនេះប្រហែលជាយើងត្រូវធ្វើឡើងមកកឹកទៀតហើយចឹងខ្ញុំវាយឈើនេះចោលសិននេះកំទុកនៅណាវាទៅមុខទៅមាត់អូខេយើងអាចទៅបានហើយនេះអីយ៉ាប៉ុន្តែតើយើងថ្ងៃនេះតើយើងហក់បន្តិចឃើញហើយវាយើងទេលចោះប៉ុន្តែឡយដល់ឃើញអីយ៉ាប៉មធ្វើតែ3ជ្រុងហ្នឹងទៅអញនិយាយថាគ្រប់គ្រងជាប់ទាំងអស់ហ្មងតាំងជ្រុងខាងនេះជ្រុងខាងកែងនេះហើយជ្រុងខាងកែងនេះទៀតកប់សេរីហ្មងប៉ុន្តែខ្ញុំចង់ដាក់ចដាថែមបន្តិចទួតទៀតបើសិនជាដាក់ចដាបានគឺល្អមែនទេនេះឡើយនេះយើងធ្វើចដាឡើងមកកឹកតិចទៅនេះយើងធ្វើចដាឡើងមកពីក្រោមហ្នឹងបន្តលើនេះអូថៃឈើអត់កើតទេព្រោះតែខ្ពស់ពូវាអត់ចាប់ជាប់ជាមួយនឹងស្ពានយោនេះប៉ុណ្ណឹងវាចាប់ជាប់មួយដីខាងក្រោមហ្នឹងឃើញអែនសែហ្មងណាតោះតោះខ្ញុំគាត់ថាដល់ពេលដែលយើងត្រូវចេញដំណើរទៅភ្នំអេវរ៉េសហើយដែលហៅកាត់តាភ្នំតកស្បែកលីសាតយើងបានមួយទៀតខ្ញុំគាត់ថាយើងក្រាស់ចូលទៀតទៅនេះអីយ៉ាខោសេរីហ្មងប៉ុន្តែខ្សែសល់មួយយើងអាចក្រៃគេកាឈប់ខ្ញុំមើលសិនអូយើងអាចក្រាស់ជាអេកក៏បាន stick bag អូ stick bag នេះខ្ញុំមើលសិនអូច្រឡំអានេះគេនេះអូអានេះកតាសម្រាប់ដាក់នៅថ្មតូចតូចឡយមែនតើឈប់ខ្ញុំមើលតទៀតសិនអូកណាត់3ថានេះ1ឈប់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 មើលសិនមើលសិនមើលត្រូវអូ stick bag ត្រូវការស្បែកសัตว์មួយកណាត់3ហើយនឹងអូត្រូវការអានេះត្រូវការខ្សែពួរនេះ3ឈប់វាអត់ឲ្យទៀតអូខេថែមនេះមួយទៀតមិញភ្លេចថែមនេះអីយ៉ាអូយ៉ា
ជប់ញើមើលសិនអានេះវិញគឺសម្រាប់ឆក់អីគេអូឆក់ឈើបានច្រើនអូចឹងកតានេះសម្រាប់ឆក់ឈើទៅនេះចឹងមកនេះថាយើងមានកតានេះគឺយើងប្រហែលជាឆក់ឈើបានច្រើនឡយមែនទេវ៉ាវចឹងកណាត់យើងសល់31អត់អីទេយើងចោះប្រើចេញដំណើរទៅអីយ៉ាប់ព្រោះថាទូកនេះតាំងពីសំមកអត់ដែរបានចៅចេញពីកន្លែងដកចឹងទេគឺកន្លែងកផែពងអានេះហៅថាកំពង់ផែយើងមកហៅកំពង់ផែក៏បានអីយ៉ាអីយ៉ាត្រីមួយសិនអូខេតោះយើងចៅទៅមុខចូលចូលចៅទៅត្រូវព្រោះថាផ្ទះនេះធំមែនទេព្រោះថានេះអញនិយាយថាមែនទូកណាចូលផ្ទះហ្នឹងធំមែនទេគេអូខេខ្ញុំចៅតិចខ្លាចតែវាគាំងជាប់នៅដីបានចាប់រហើយយើងចៅនៅហៀងកដាកដាតិចទៅអីយ៉ាអីយ៉ាអូមិនហៀងបាំងចិត្តបន្តិចគឺបើតាអត់អីទេខ្ញុំគិតថាបាំងចិត្តប៉ុណ្ណឹងអឺជប់អឺខ្ញុំចាញ់តិចសិនយើងចង់មើលអូឡៃនេះនិយាយទៅបើសង់កម្មចដាឡើងទៅមើលខាងលើបានគឺអែមមែនទេណាស្អាតណាអូប៉ុន្តែដូចជាចង់អឺយើងមើលសិនគឺចង់ផឹកថ្នាំមកកំប៉ុងព្រោះថាឈាមនឹងតិចមែនទេខ្ញុំផឹកមកកំប៉ុងទៅខ្លាចវាមានបញ្ហាតាមផ្លូវឯបានយើងចេះការពារខ្លួនទៅនេះចៅទៅឲ្យមួយមើលទេសភាពអញ្ចឹងកន្លែងនេះកន្លែងថាយើងអាចធ្វើខ្សែរត់ឆ្លងទឹកហ្នឹងហើយចាំមើលផាតក្រោយបែរជាខ្ញុំអាចធ្វើបើសិនជាអ្នកគ្នាចង់ឲ្យខ្ញុំធ្វើច្រើនពួកគ្នាគ្នាខ្លះគាត់ប្រាប់ថាយើងខ្សែរត់ហ្នឹងគឺអាចធ្វើបានប៉ុន្តែសម្រាប់ឥឡូវខ្ញុំគាត់ថាភាគរយអាចធ្វើបានគឺច្រើនព្រោះថារបស់មានស្រាប់ហើយសំខាន់លើយើងច្នៃតើយើងអាចច្នៃចេញមិនចាញ់ទេបានណាជប់មើលសិនកន្លែងនេះដូចជាភ្នំតកោដូចជាជប់ដូចជាវាទៅត្រង់ខាងនេះវាអត់បត់ស្ដាំនេះទេព្រោះបត់ស្ដាំនេះដូចជាទៅកន្លែងណាផ្សេងទៀតនេះជប់ខ្ញុំចូលមើលសិនអូខេមានផ្លូវតុកភីមផ្លូវទឹកតូចទៅប៉ុន្តែអ៊ូច្រឡំវាយដល់លិចឈិតវាយវាយបាក់ទូកលិចទូងចាប់ហើយយើងត្រូវបែតិចអ៊ូទៅហើយដីទួលលើកដាតលែដាស្ដឹងហ្មងនេះយើងត្រូវចៅចូលតាមផ្លូវទឹកទូចទូចនេះនេះយើងយូរបន្តិចព្រោះថាផ្ទះនេះធំយើងទៅនេះទៅទាំងផ្ទះហ្មងនេះមិនទៅតាមទូកបើសិនជាយើងយកទូកទូចអាធ្វើអារ៉ាស់អាអត់មានអីនៅលើហ្នឹងសោះអាហ្នឹងលឿនតែចៅលឿនតែពេលនេះយើងចៅទាំងផ្ទះមួយហ្មងវាមានឈើវាមានក្រងវាមានអីធ្ងន់ដល់ទៅពេលចៅទៅយើងចៅវាយើងយឺតដែរអូវ៉េតចង់មើលផ្លូវសិនអាចទៅកើរត់កុំទាន់អាចៅទៅទៀតអាយ៉ាអូអត់ទៅកើតរីផ្លូវនេះគឺទៅកើតកោសរីហ្មងតោះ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 យើងចៅទៅទៀតសិនព្រោះតាពីអានេះផ្លូវទូចទូចតកន្លែងហ្នឹងទេតពេលទៅមុខទីរៀងធំនេះអាចចៅទៅក៏បានអត់អីទេព្រោះតានៅលើផ្ទះទូចជាងនេះមានតែយើងម្នាក់ឯងដែរអញ្ចឹងដូចជាវាមិនធន់ខ្លាំងណាស់ណាទេគាត់ថាធន់ឈើបន្តិចហើយនឹងស្នូកដើកយើងខ្វះស្នូកដើកមួយអាយ៉ាឈប់ដូចទៅកើតតែឈប់គឺយើងត្រូវការហុញទៅមុខហុញទៅមុខហុញរួចទេឈប់អាយ៉ាហុញម៉ានេះអាយ៉ាហុញម៉ានព្រោះតើទៅនេះគេយើងចៅឡើងទៅព្រោះអានេះចៅទៅមុខយើងចង់ចៅទៅខាងមុខនេះក៏ចៅកើតដែរព្រោះតើចាប់ចៃយើងគឺនៅត្រង់ចៅទេចឹងយើងមានតែរុញអូខេរុញទៅមុខចឹងឡយមែនតើដោយសារដោយវាមាន function ឲ្យយើងរុញបានទេអាយ៉ាព្រោះតើទូកយើងជាប់កោសរីចឹងមានតែរុញទៅអូខេអាយ៉ាអីយ៉ាកោសរីតោះបានហើយប៉ណ្ណីទៅបានហើយផតហើយប៉ណ្ណឹងគឺផតហើយយើងអាចចៅទៅមុខតិចទៅយើងចែអូខេយើងចៅថយក្រោយចេះសិនគឺដើម្បីចែវាត្រូវទឹះវិញ
ចឹងមិនថាតំបន់នេះវាមានថ្មថ្មអញនិយាយមិនថាថ្មភ្នំគឺវាច្រើនតែពេលចឹងទៅយើងត្រូវប្រយ័ត្នតែប៉ុន្តែអត់អីទេនៅក្នុងហ្គេមនេះវាចេះសំណាងឲ្យវាអាចឲ្យយើងរហុញនៅទូកនេះបានបើសិនជារហុញទូកនេះអត់បានគឺចាប់ហើយទៅមុខទៀតបានហើយខាងមុខនេះក៏មានថ្មទៀតដែរអូយើងអាចចូលតាមប្រឡោះទូកនេះបានព្រោះរៀងបាំងបន្តិចបើសិនជាអត់បាំងអត់សូវឲ្យតែពេលវាបាំងចឹងទៅខ្ញុំរៀងពិបាកមើលដែរអូឈប់ឈប់ឈប់ឡើយនេះទើសឲ្យគេចេះអូឡើយនេះទើសថ្មដែរមើលឃើញវាបាំងផ្ទះឆ្វេងចិត្តបាត់អញ្ចឹងប្រឡោះដែលយើងចូលបានដូចជាមានតែប្រឡោះនេះទេនេះឈប់ខ្ញុំញ៉ែក្បាលតិចសិនឲ្យក្បាលយើងមកខាងនេះមកចាំយើងទៅអូខេទៅផតហើយនេះប៉ានីងក៏តាផតហើយអញ្ចឹងមិនថានៅក្នុងហ្គេមនេះតោះយើងចេះ skill ទាំងអស់ចេះទាំង survival ហើយចេះទាំងចៅទូកទៀតមែនចៅទូកវល់ជុំវិញណាយើងចៅទូកនេះចៅមុខអូខាងស្ដាំនេះទៅណាទេនេះឈប់ឈប់ឈប់យើងមើលសិនមានតលែខាងស្ដាំនេះមួយប៉ុន្តែខាងមុខនេះក៏ទៅអូពួកនោះនៅមុខទៀតនោះអឺខាងមុខនេះក៏ទៅដល់ភ្នំតកតែខាងមុខនេះជិះទៅផៃជាកៀងខ្ញុំគិតថាផៃជាយើងត្រូវបត់ស្ដាំហ្នឹងឃើញហ៎ផៃជាយើងត្រូវបត់ស្ដាំមកខាងនេះវិញអឺມັນវាចូលដៃនេះចូលអូខាងនេះខ້ອຍក្រោយទៅខាងនេះតែខាងនេះដីទួលគាត់ដឹងថាទៅកើតអត់ទេខ្ញុំហែតែមើលសិនកុំទាន់ណាចៅទូយើងទៅយើងត្រូវមើលផ្លូវទៅមើលផ្លូវសិនអូចូលហើយនេះចូលដល់បឹងវិញនេះអញ្ចឹងអាចនិយាយបានថាប្រហែលជាយើងចៅដល់ចុងហើយអឺខាងមុខនោះប្រហែលជាចុងដែរអត់ទេជាមួយខ្ញុំទៅខាងមុខនេះសិនអញ្ចឹងខាងនេះទៅលែងកើតទេខាងនេះគឺបឹងហើយដល់ហើយនេះគឺកន្លែងផ្លូវតលទេអញ្ចឹងយើងត្រូវចៅទៅខាងមុខខាងនោះវិញនោះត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 ោះចៅទៅតទៀតអុយឃ្លៀនមែនតើនេះគាត់ចៅទូដល់មកផ្លែតោះហ្នឹងឃ្លៀនដល់កតាំងទៅវិញសិនចឹងមិនថាយើងត្រូវមើលផ្លូវមើលអីឲ្យបានច្បាស់មុនយើងទៅដូចធ្វើសង្គ្រាមចឹងពេលធ្វើសង្គ្រាមតែតែមានអ្នកមើលផ្លូវអ្នកវាយឆ្មក់អ្នកអីចឹងទោះម្ល៉េះតែយើងមើលផ្លូវមើលផ្លូវមុនទៅយើងដឹងតែខាងមុខមិនមិនអីចឹងដឹងថាតបសត្រូវយើងមកយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងយើងអាចមានភាគរយឈ្នះច្រើនចៅដូចគ្នាដែរអញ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 ពួកនេះចោតបែអូមុខនេះក៏តើកើតដែរនេះមុខនេះតើកើតដែរហ្នឹងខ្ញុំត្រូវចតទូខ្ញុំគិតថាខ្ញុំចតកណ្ដាលទឹកហ្នឹងហ្មងឬក៏យ៉ាងម៉េចខ្ញុំគិតថាយើងចតកណ្ដាលទឹកហ្នឹងឲ្យសុវត្ថិភាពជាងខ្ញុំសែមួយសិនព្រោះតើចតនៅផ្លែងគោកនេះចិត្តគោកពេកខ្ញុំខ្លាចតែពួកវាវាយខ្ទេចផ្ទះយើងទៀតពួកអាហ្នឹងអត់បានទេវាយខ្ទេចតែវាយខ្ទេចផ្ទះយើងចាប់បណ្ដោយអញ្ចឹងខ្ញុំគិតថាខ្ញុំចតដល់ហើយខ្ញុំអាចញ៉ាំសាច់ក្រៀមនេះមួយបានហើយនឹងញ៉ាំសូដាមួយកំប៉ុងទៅពេញបបហ្មងនេះតោះចែកដំណើរទៅព្រមតកទាំងអស់គ្នាយើងអីយ៉ាប៉ុន្តែខាងមុខនេះមានផ្លូវទឹកទៅទៀតនេះប៉ុន្តែគ្រាន់តែវាដាក់ថ្មបាំងចិត្តអស់ហើយហ្នឹងអូឡើយនេះផ្លូវតលហើយហ្នឹងនេះឃើញតលតែតលដូចគ្នាតើនេះវ៉ាវអញ្ចឹងជើងយើងគឺមានបើជើងតកទេនេះយើងអាចទៅបានចាំមើលទៅដល់ចិត្តហ្នឹងណាព្រោះឡើងភ្នំតកនេះឆ្ងាយដំណើរឥឡូវអញនិយាយថាដូចថាងជែងទៅចំឡងធွာនៅភៀកខាងលិចអញ្ចឹងមានតាំងសិនអ៊ូខុងអូចុះមានជំរំពួកវានៅនេះទៀត Holy shit អត់ដឹងទេប៉ុន្តែពួកអានេះចឹងមកនេះតែពួកអានេះជំរំចឹងមិនមានឃើញវារត់កាត់7 8នាក់ច្រើនមែនតើអូជំរំវានៅនេះតានេះឃើញហើយ Wow អរ័យទេតតចុះខ្ញុំគិតថាយើងកាញ់ប៉ុន្តែឃើញដូចជាព្រួយនេះដូចជាយើងអាចក្រាស់បានដែរពួកឃើញឈប់ឈប់យើងក្រាស់ចេញនិយាយគេអូមិនក្រាស់ចឹងព្រួយយើងខ្លាំងណាស់មែនទេឈប់ឈប់
ចុះបងខ្ញុំដាក់ព្រួយនេះមួយកណាត់ព្រោះឃើញអ្នកនាងប្រាប់ខ្ញុំដែរដាក់ព្រួយនឹងមួយកណាត់ទៅដូចជាព្រួយយើងអាចដុតកើតឈប់ខ្ញុំមើលតទៀតសិនអូហើយនឹងមូលអូយើងអត់មានសាំងអាហ្នឹងមិនមានសាំងផាយអាចដាក់ដុតកើតទេនេះប៉ុន្តែខ្ញុំក្រាស់នៅគ្រាប់ព្រួយថែមសិនអូខេនេះព្រោះថាយើងត្រូវការគ្រាប់ព្រួយច្រើននេះតោះប៉ុណ្្នឹងខ្ញុំគាត់ថាគ្រប់អីដាក់អស់ហ្មងអូខេតោះប៉ុណ្្នឹងគឺគ្រប់ហើយគ្រាប់ព្រួយប៉ុណ្្នឹងគឺអែមស្រាមអីចឹងចាំមើលដើរទៅភ្នំតកមីមើលមានជួបក្តានឬក៏មានជួបជ្រូកភ័យឬក៏មានជួបសត្វអីពិសេសពិសេសហេអាយ៉ាក្នុងទឹកនេះមានត្រីឯនេះឈប់មើលសិនព្រោះថាដៃចាប់ត្រីសោះអាយ៉ារកជាតិអីគេនេះអូដើរមកលោបារាបទីកទៅយកពើនេះអូនោះត្រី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 ដូចជាត្រីហ្មងអូសត្វទេស្មាត្រីក្នុងទឹកនេះដូចជាមានត្រីនេះខ្លាឆ្វងហ្មងទឹករងខ្លាហ្មងអូយើងអាចផឹកបានទឹកនេះឃើញវាថ្លាពេកហ៎ថ្លាឡើងមែនតើហ្មងដល់ថ្នាក់យើងអាចផឹកបានទឹកនេះអែមអូយអីចង់មកកាច់ទេគ្រាន់ទឹកទឹកតិចអាយ៉ាអាយ៉ាជូបៃអូអូប្រមាញ់បរោយច្រាច់អូរត់អូរត់ហើយរត់ហើយរត់អូអានេះមកភ្នួងងាប់ហេច្រាច់អូយបាញ់កោបាញ់កោបាញ់កោច្រាច់អូតើអរោយអូអូជូកបៃកំសរីនេះព្រួយយើងក៏ព្រួយយកវិញអីយ៉ាសាច់ជូកបៃសាច់ជូកបៃយកឆាកណ្ដៅឈឺអញ្ញអេមកតែស៊ីសាច់ប្រៃយើងហៅតែខុសច្បាប់ហ្នឹងនេះអីយ៉ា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 អូបានសាច់ច្រើននេះហើយបានក្បាលវាទៀតអត់នឹងទៅយកក្បាលធ្វើឲ្យគេទេអីក្បាលនេះអាចយកដាក់ដុតបាប៊ីឃ្យូបានអីយ៉ាសាច់ជូកបៃអូពីដុំនេះហើយស្បែកវាមិញណានេះអូស្តែលអាមនេះយកតាន់ពាក់ទេយើងពាក់ទៅក្រាស់មកនឹងជប់ប៉ុន្តែស្បែកជូកបៃជប់អន់អន់អន់វាវាអីស្បែកអូខេនេះស្បែកជូកបៃអីយ៉ាកំសេរីអញ្ចឹងអាស្បែកជូកបៃនេះយើងអាចយកទៅក្រាស់បានអូដូចលឺស្លេកពួកវាអត់អីទេតោះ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 យើងទៅមកខាងនេះមកចឹងនៅមានសត្វតទៀតដូចជាមុនហ្នឹងដូចជាយើងឃើញដូចជាមានសត្វនៅមួយប្រភេទទៀតប៉ុន្តែដឹងថាសត្វអីគេទេចាំមើលចឹងទៅអញ្ចឹងយើងឃើញជ្រូកព្រៃហើយនៅលើភ្នំតកនេះដើមហ្នឹងគេដើមសាគូរ៉ាមែនដើមស្អីអីគេនេះអីយ៉ាមកដល់ភ្នំតកហើយនេះអូដល់ហើយចាក់ប្រហើយអូសត្វនេះហ៊ានញ៉ាំទេអីយ៉ាចាំមើលយើងអាចទប់ទល់បានអត់គ្រាន់ចូលមកដល់ភ្លាមមើលដៃខ្លួនឯងហ្មងនេះអូត្រជាងអូធ្លាក់ប្រលលៀតកំសេរីប៉ុន្តែមានរុក្ខជាតិអីពីគេពិសេសអូសាក់ក្បាលខ្មោចពទីវានេះដែរនេះប៉ុន្តែបើពួកអាហ្នឹងនៅហ្នឹងលុះតាទៅវាមានអាយការពារធាតុជាតិដែរវាអាចនៅកើតអូមើលមានតាក់មានអីទេនេះដើមឈើងាប់អស់ហើយនៅដំម្ដុំនេះព្រោះតាជាក់ខ្លាំងពេកអាយ៉ាជុកព្រៃទៀតជុកអេអេចូលយើងអូស៊ីមកខ្នាយជុកព្រៃឡើយប៉ាច់ពីព្រួយងាប់ហើយនេះអីអូចឹងយើងទៅប្រយ័ត្នអត់បានទេអាចស៊ីមកក្រាយជូកបៃបានវិញប៊ីចូលមកក្រាយវិញហីស្អីអាចងាប់បានមិនធម្មតាក្រាយជូកបៃសាហាវក្រាយតាន់ហ្នឹងអីយ៉ាបានស្បែកហើយបានសាច់វាទៀតមើលដល់អត់ឲ្យដើមឈើស្អាតមែនតើអាកដប់ប្រដប់ទូចទូចពេលវាត្រូវប្រយចឹងអូយើងត្រជាក់មែនតើនេះអីយូក៏បានយន្តហោះទៅនោះអូចឹងក្បាលយន្តហោះមកកណាត់ទៀតធ្លាក់នៅកន្លែងតំបន់ភូមិតកនេះអីយ៉ាមកទុនសាយអូទុនសាយនៅកើតដែរតំបន់តាជាចឹងអូប្រហែលជាទុនសាយនេះអាចជារោមវិក្រាស់ជាងទុនសាយដែលថានៅតំបន់ស្រុកឈើតំបន់ក្តៅហើយសើមកន្លែងប្រទាយើងនៅចឹងខ្ញុំទៅមើលកន្លែងមកកណាត់យន្តហោះមិនសិន
អូយើងត្រជាក់មែនតើអញ្ចឹងខ្ញុំត្រូវបកាត់ភ្លើងទៀតដើរដើរយើងត្រូវសារបកាត់ភ្លើងតែអញ្ចឹងទេគឺយើងអាចត្រជាក់កកស្លាប់អីបានណាអាចដែរខ្ញុំនិយាយត្រជាក់ខ្លាំងពេកនេះក្បាលចន្លោះមកកណាទៀតនេះនៅនៅមកនៅម្ដុំនេះវិញចាំមើលចូលមើលមើលក្នុងបាយចន្លោះនេះមានអីគេពិសេសឬក៏អូ flare gun អីយ៉ាមាន flare gun អូឈប់មើលសិនទស្សនាដីគេចេះនេះអូ TV star white die អូអានេះដូចជារូបយើងទេនេះអូ pilotអូ pilot ដែលគាត់ត្រូវបានស្លាប់ដោយឧបទ្វេហេតុអូធ្លាក់ចន្ទោះអញ្ចឹងនិយាយទៅមានតែយើងនៅរស់ក្រៅពីហ្នឹងគឺចេះតយទាំងអស់មកចន្ទោះមើលទៅនេះមានវ៉ាលីមួយប៉ុន្តែខ្ញុំគិតថាមិនបើកយកទេតោះយើងទៅមុខតទៀតឈប់ឈប់ New Animal Discover មានសត្វអីគេថ្មីនេះដូចជាអត់ទេព្រោះនេះសត្វសត្វទុនសាយដូចគ្នាហ្នឹងប៉ុន្តែសាក់បាញ់មិនសុយទុនសាយតកអីខុសពីទុនសាយយើងនោះអូយកាន់ព្រួយកាន់លែងត្រង់ទេឡើងញ័រមកអើយទៅមួយមកឡើងញ័រទេអូយទៅពីរតោះយកទៅពីរនេះបានហើយអូទុនសាយឡើងសស្គូហ្មងនេះហេពូទុនសាយយ៉ាងនោះគឺពណ៌ដូចជាពណ៌ប្រផេះជឹកទុនសាយនេះឡើងសស្លេងហ្មងជុកញ៉មយកសាច់វាព្រោះតាសាច់យើងមានច្រើនហើយអូមេចមេចនេះទៀតហ៎បូអូដូចជាតែមួយឯងខ្ញុំគាត់ថាស្បែកវាតែមួយទេមិនខុសគ្នាទេអូប៉ុន្តែយើងត្រជាក់មែនតើត្រជាក់ខ្លាំងមែនតើហ្មងហ្នឹងតែចាំមើលខ្ញុំដើរទៅមុខតិចទៀតសិនឬក៏យើងគួរតែធ្វើផ្ទះស្លឹកដើម្បីស្នាក់នៅមួយសិនណាអូត្រជាក់ខ្លាំងហ្នឹងព្រោះថាយើងធ្វើការហោឡើងក្តៅប៉ុន្តែខ្ញុំគាត់ថាមិនអីទេយើងអាចដើរទៅមុខតិចទៀតបានឬក៏យើងអាចកាន់អានេះមួយទៅក៏វាអាចត្រជាក់តិចដែរអីអាចកម្ដៅខ្លួនតិចដែរដល់យើងដុតនៅខ្នាតនេះព្រោះរ៉ាភ្នំតកនេះធំមែនតើយើងនេះដំណើរជាយឡើយនេះដំណើរជើងភ្នំឡើយអត់តឡើងដល់ពលើអូលងាត់ខ្លាំងហ្នឹងវ៉ាវលងាត់ឆឹងហ្មងនេះវេពួកហ្នឹងមកហូលីតហូលីតមកអូយទៅពេលនៅពេលយប់ចឹងនៅអូអូនៅតំបន់តកចឹងមើលឃើញវាច្បាស់ហ្មងខ្មៅទៅបីពេលយប់ក៏មើលឃើញច្បាស់ដែរព្រោះតែស្នូលឡងសស្លាយហ្មងចុំពួកនេះតាន់តើតាន់អីដាក់តចេតកុំចង់ខ្លាំងនេះឃើញមួយទៀតមុននឹងនៅមុខនេះឃើញមួយទៀតហើយខ្ញុំញ៉ាំ snake មួយសិនដើម្បីបើកន្លងតិចអូតិចមែនតើណាយើងអរតិចខ្លាំងមែនតើណានេះអូខ្ញុំមានអារម្មណ៍ថាភូមិតកនេះប្រហែលជាអត់មានអីពិសេសទេមើលទៅវាអាចនិយាយថាប្រហែលជាអាចមានខាវចូលព្រោះថាគេឲ្យយើងមក explore ខាវនៅឡើយតំបន់ភូមិតកហ្នឹងណាចឹងខ្ញុំគិតថាមានខាវចូលប៉ុន្តែគ្រាន់តែយើងអានេះគ្រាន់តែយើងហោមិនតាន់អស់មកវិញយើងដើរមើលតែចុងភ្នំហ៎អញ្ចឹងនៅផ្ទៃដីអាជើងភ្នំនេះបបណ្ណានេះយើងអត់តាន់រកអូខាងក្រោមនេះជ្រៅមែនតើនេះវ៉ាវខាងក្រោមនេះជ្រៅណាអូផ្លូវអាចឡើងកើតនេះកលៀននេះសង្ស័យមកទៅមិនកើតទេមើលទៅនេះឃើញបើសិនជាយើងអាចទៅខាងកលៀននេះអាចឡើងរាងកំពូលភ្នំបាននេះអាយ៉ាតោះសហែទៅមើលអត់ដឹងថាឡើងកើតអត់ទេសាតាសិនសាសិនបើសិនជាឡើងកើតកប់សេរីហ្មងតោះយើងសហែទៅមើលសិនយើទៅកៃនេះអាយវិញណាយើងធ្វើការ adventure យើងឲ្យដល់ណាហើយហ្មងអូសង្ឃឹមតាមានថ្ងៃឆ្នាំចុះនេះមើលយើងឡើងថ្មនេះយើងអាចឡើងកើតបើសិនជាយើងឡើងថ្មឡើងនឹងកើតប្រហែលយើងអាចឡើងទៅកំពូលភ្នំកើតហើយពូសំខាន់ចង់ឲ្យឡើងដល់កំពូលភ្នំខ្ញុំចង់ឡើងដល់កំពូលភ្នំអូយឡើងកើតទេជប់
យើងឲ្យឡើងឡើងជន់បានសិនព្រោះថាដីថ្មនេះគួរតែឡើងបានប៉ុន្តែគេអត់ឲ្យឡើងជប់អូហើយទៅមុខទៀតលែងកើតហើយហ្នឹងកន្លែងនេះគេបិទធំនឹងហ្មងគេអត់ឲ្យយើងឡើងគេឲ្យយើងហែទៅទេប៉ុន្តែចង់ឡើងថ្មនេះសំខាន់តាឡើងកើតអាយ៉ាជប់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 ដូចជាឡើងកើតមានអារម្មណ៍ដូចជាឡើងកើតអាយ៉ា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 អឺមកដល់ធំនេះអូឡាកើតទៀតគេបិទចិត្តហ្មងអូយសែតបាត់ហើយអាយ៉ាជប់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 កុំតណាសែតកុំតណាសែតមិញនេះជិតទឹកកឡុកអូខេអូឡៃនេះវាល្អឡោះអូយឡាស្លាក់វិញទៅឡាកើតឡៃនេះមិនសិនជាសងកដាឡើងបានអីមែនទេអីកាប់មកតោះរៃនេះយើងមានតែទៅវិញអញ្ចឹងកន្លែងនេះយើងបោះបង់ចោលទៅដោយសារយើងតើកើតនេះអញ្ចឹងព្រំតកោនេះវាអត់មានអីពិសេសដែរប៉ុន្តែខ្ញុំគិតថាគួរតែមានរបស់ពិសេសគ្រាន់តែយើងរកមិនទាន់ឃើញហើយបើមិនជាអ្នកគ្នាដឹងថាព្រំតកោនេះអាចនិយាយបានថាវាមានអីពិសេសឬក៏ feature ឬក៏គេលាក់របស់ពិសេសនៅកន្លែងណាឯងគុំពីក comment ប្រាប់ខ្ញុំខាងក្រោមព្រោះចង់ដឹងដែរព្រោះថាឥឡូវយើងដើររាវឡើងមករាវឡើងមកពេញព្រំតកោឲ្យឡើងមកជុំហើយអត់មានឃើញសោះខ្ញុំគិតថាវាគួរតែមានប៉ុន្តែគ្រាន់តែយើងរកមិនឃើញឬក៏មានខែឬក៏គេលាក់ទុករបស់ពិសេសពិសេសនៅកន្លែងណាអញ្ចឹងវាគួរតែមានព្រោះរ៉ាប់ភ្នំនេះមើលទៅអញមិនថាវាលក្ខណៈស្អាតមែនតើហ្មងឃើញផ្កាឈូកតកអីដុះនៅក្នុងហ្នឹងឯងយើងអាចយកបានទៅផឹកទៅលីងជឺតកអីឡើយមិនដឹងណែតែតែវាមានអាហ្នឹងភាកច្រើនមានតែនៅក្នុងរឿងភាកចិននេះមាននៅខាងក្រៅមានទេពួកអស់ហ្នឹងអឺដូចជាឃើញជុកផៃទៀតណាឃើញតែកប្រុកនេះមើលកប្រុកទៅលឿនមែនតើយ៉ាមានទឹកជ្រោះធ្លាក់ទៀតណាលើនេះអូកំសរីធ្វើបើសិនជាធ្វើផ្ទះនៅតំបន់ទឹកត្រជាក់នេះបានអែហ្មងនេះមានទឹកជ្រោះទឹកអូក្ដាមអាយ៉ាអាយ៉ាអាយ៉ាក្ដាមប៉ចត្រូវមួយអីជុំជុំរត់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 ហើយរត់ហើយរត់ហើយតាច្រាច់2អត់តាន់ទៅទៀតថែមមួយទៀតអូខេអូខេបាទស្បែកក្តាន់នេះចាប់យកស្បែកវាសិនព្រោះថាយើងត្រូវការសំខាន់តែស្បែកទេប៉ុន្តែយកទាំងសាច់មកដែរមកអីបានមិនសែនេះស្បែកចាំមើលយកសាក់ក្រាស់សិនព្រោះថាវាត្រូវការខណៈនេះច្រើនអូខេឥឡូវចាំមើលខ្ញុំសាកដាក់ចូលមើលស្បែកក្តាន់ស្បែកទន្សាយស្បែកនេះអឺត្រូវការស្បែកអូស្បែកក្តាន់ត្រូវការ6អូច្រើនមែនតើយើងតម្បាន1ហ្នឹងអញ្ចឹងយើងតតាមប្រមាញឲ្យបានស្បែកក្តាន់ឲ្យបាន5ទៀតអេអូខេអញ្ចឹងខ្ញុំគិតថាខ្ញុំមានតែបញ្ចប់វីដេអូនេះត្រឹមប៉ុណ្្នឹងសិនទេយើទៅមកដល់ភ្នំតកនេះអាចនិយាយថាវាយើងយកមកនេះមកដើម្បីចង់ដឹងថាវាមានសัตว์អីគេមានរបស់អីផ្លៃអញ្ចឹងរបស់ផ្លៃដូចជាអត់សូវមានច្រើនដែរប៉ុន្តែគ្រាន់តែតែខ្ញុំរកអត់តអស់អញ្ចឹងចាំមើលអ្នកចាំអ្នកគ្នាខមមិនប្រាប់ខ្ញុំខាងក្រុមចាំមើលស្អែកបើសិនជាអ្នកគ្នាដឹងថាវាមានរបស់អីគេពិសេសពិសេសតទៀតចាំមើលខ្ញុំយ៉ាដូចជាមានកែបទៀតឬសលេងកែបបើសិនជាមានរបស់ឲ្យគេពិសេសឬក៏មានខែអីណាដែលយើងត្រូវចូលបានចាំមើល complete comment ប្រាប់ផងគឺប្រហែលជាស្អែកគឺខ្ញុំនឹងចូលហើយហើយយើងនឹងធ្វើខ្សែរត់ទៀតប្រហែលជាស្អែកឬក៏ខាងស្អែកប្រហែលជាយើងអាចធ្វើខ្សែរត់បានខ្ញុំអត់ប្រកាសទេតែចាំមើលសិនហើយអញ្ចឹងអូខេសង្ឃឹមថាអ្នកគ្នាបន្តការចូលចិត្តនៅក្នុង The Forest នេះបន្តទៀតចុះហើយសុខភាពអស់រៀងកាយទាំងអស់គ្នា bye bye